ជំរាបសួរលោកគ្រូអ្នកគ្រូសិស្សនិស្សិតនិងបងប្អូនទស្សនិកសិស្សវីដេអូមួយនេះខ្ញុំនឹងលើកឡើងអំពីផ្នែកសំខាន់របស់កោសិកាយើងដឹងហើយថាកោសិកាគឺជាឯកតាបង្កគ្រឹះនៃទម្រង់និងតួនាទីរបស់សារពាង្គកាយបានន័យថាគ្រប់សារពាង្គកាយទាំងអស់សុទ្ធតែបង្កឡើងពីកោសិកាប៉ុន្តែកោសិការបស់វាផ្ទាល់ហ្នឹងក៏បង្កឡើងពីផ្នែកផ្សេងជាច្រើនទៀតហើយកោសិកាវាបែងចែកទៅជាប្រភេទផ្សេងគ្នាអ្វីដែលយើងបានសិក្សាកន្លងមកគឺកោសិកាត្រូវបានគេបែងចែកវាទៅជា2ក្រុមមានកោសិកាអ៊ឺការីយ៉ូតនិងកោសិកាប្រូការីយ៉ូតគេបែងចែកវាដូចនេះដោយសារវាមានលក្ខណៈខុសគ្នាមួយចំនួនដែលធ្វើឲ្យគេអាចបែងចែកវាទៅជាប្រូការីយ៉ូតនិងអ៊ឺការីយ៉ូតគឺក្រុមប្រូការីយ៉ូតគ្មានវាយ៉ូចំណែកក្រុមអ៊ឺការីយ៉ូតគឺជាកោសិកាដែលមានវាយ៉ូពេញលេញនៅមានលក្ខណៈផ្សេងទៀតដែលគេធ្វើការបែងចែកវាទៅជាក្រុមប្រូការីយ៉ូតនិងអ៊ឺការីយ៉ូតផ្សេងគ្នាបែបនេះប៉ុន្តែអ្វីដែលខ្ញុំចង់លើកឡើងនៅក្នុងមេរៀននេះគឺចង់និយាយអំពីផ្នែកសំខាន់របស់កោសិកាគឺគ្រប់កោសិកាស្ទើរតែគ្រប់កោសិកាទាំងអស់វាសុទ្ធតែមាននៅផ្នែកទាំងអស់ហ្នឹងមិនថាវាជាប្រូការីយ៉ូតឬជាអ៊ឺការីយ៉ូតឬជាកោសិការបស់ភាវរស់ប្រភេទណាមួយនោះទេគឺសុទ្ធតែមាននៅផ្នែកសំខាន់ទាំងអស់នេះអញ្ចឹងសួរថាតើផ្នែកសំខាន់របស់កោសិការួមមានអ្វីខ្លះអូខេផ្នែកសំខាន់របស់កោសិកាមាន4សំខាន់ four common parts of a cell មានន័យថាផ្នែកសំខាន់របស់កោសិកាមាន4តើ4នោះមានអ្វីខ្លះទី1គឺ plasma membrane គេ plasma membrane គឺគ្រប់កោសិកាទាំងអស់សុទ្ធតែមាននៅភ្នាស plasma មិនថាវាជាកោសិកាអ្វីនោះទេគឺវាមានភ្នាស plasma មិនថាជាកោសិកាសត្វកោសិការុក្ខជាតិប្រូទីសឬក៏ជាពពួកបាក់តេរីសុទ្ធតែមានភ្នាស plasma នៅរួមព័ទ្ធយើងហៅថាភ្នាស plasma ឬក៏ភ្នាស cytoplasm ឬយើងហៅថាភ្នាសកោសិកាផ្នែកទូទៅមួយទៀតដែលកោសិកាមានដូចគ្នាគឺជា cytoplasm គឺ cytoplasm ទី3ជា ribosome គេ ribosome និងទី4 DNA បាទអញ្ចឹងកោសិកានីមួយមាននៅ4ផ្នែកសំខាន់នេះមានភ្នាស plasma cytoplasm ribosome ហើយនឹង DNA ហើយយើងទៅសង្ខេបនៅផ្នែកនីមួយទី1យើងនិយាយអំពីភ្នាស plasma the plasma membrane the plasma membrane also called the cell membrane is a thin coat of lipid that surrounds a cell it forms the physical boundary between the cell and its environment so you can think of it as the skin of the cell the plasma membrane also called the cell membrane is a thin coat of lipids that surrounds a cell it forms the physical boundary between the cell and its environment so you can think of it as the skin of the cell គេថាភ្នាស plasma ឬយើងអាចហៅវាម្យ៉ាងទៀតថាជាភ្នាសកោសិកាភ្នាស plasma គឺជាភ្នាសស្ដើងឬក៏ស្រទាប់ស្ដើងនៃ lipid វាកើតចេញពី lipid រុំព័ទ្ធជុំវិញកោសិកា it form the physical boundary វាបង្កើតបានជារបាំងរូបខណ្ឌចែករវាងកោសិកានិងមជ្ឈដ្ឋានរបស់វា so you can think of it as the skin of the cell អញ្ចឹងយើងអាចចាត់ទុកវាថាដូចជាវាប្រៀបបានដូចទៅនឹងស្បែករបស់កោសិកាដែរវាមិនមែនជាស្បែកកោសិកាប៉ុន្តែគាត់ថាយើងអាចនឹងគិតថាវាប្រៀបបានដូចទៅនឹងស្បែករបស់កោសិកាដែរភ្នាស plasma គឺជាស្រទាប់ភ្នាសស្ដើងដែលកើតចេញពី lipid រុំព័ទ្ធជុំវិញកោសិកាវាបង្កើតបានជារបាំងរូបដែលខណ្ឌចែករវាងកោសិកានិងមជ្ឈដ្ឋានរបស់វាប្រៀបបានដូចទៅនឹងស្បែករបស់កោសិកាដែរបើផ្នែកសំខាន់ទី2មានឈ្មោះថា cytoplasm នេះគឺជាផ្នែករួមទូទៅដែលកោសិកាមានគឺជា cytoplasm មិនថាវាជាកោសិការបស់សត្វរបស់រុក្ខជាតិឬក៏របស់ផ្សិតអីនោះទេវាមាននៅ cytoplasm cytoplasm refer to all of the cellular material inside the plasma membrane other than the nucleus cytoplasm is made up of a watery substance called cytosol and contains organelles such as ribosome
Okay, cytoplasm refers to all of the cellular material inside the plasma membrane other than the nucleus. Cytoplasm is made up of a watery substance called cytosol and contains organelles such as ribosomes. Cytoplasm ដៅដល់រូបធាតុទាំងអស់របស់កោសិកាស្ថិតនៅក្នុងភ្នាស plasma ក្រៅពីនវាយោបាទឬលើកលែងនវាយោចឹងលើកលែងនវាយោរូបធាតុទាំងអស់ដែលស្ថិតនៅរួមព័ទ្ធក្នុងភ្នាស plasma គឺជា cytoplasm. Cytoplasm is made up of watery substance. Cytoplasm កើតឡើងពីសារធាតុរាវមានឈ្មោះថា cytosol ហើយវាផ្ទុកនៅធាតុកោសិកាជាច្រើនដូចជា ribosome ជាដើមចឹង cytoplasm វាគឺជារូបធាតុស្ថិតនៅរួមព័ទ្ធក្នុងភ្នាស plasma លើកលែងវាយោចឹងរូបធាតុទាំងអស់ដែលស្ថិតនៅរួមព័ទ្ធក្នុងភ្នាស plasma គេឲ្យឈ្មោះថា cytoplasm. Cytoplasm វាកើតឡើងពី cytosol និងធាតុកោសិកាជាច្រើនក្នុង cytoplasm មាន cytosol និងធាតុកោសិកាជាច្រើនមួយទៀតគឺ ribosome បាទ ribosome កោសិកាបាក់តេរីបាទពួកបាក់តេរីធាតុកោសិការបស់វាគឺមាន ribosome បាទ ribosome ហ្នឹងគឺជាអ្វីក៏ប៉ុន្តែខ្ញុំបានលើកឡើងនៅក្នុងវីដេអូតាក់ទងទៅនឹងពាក្យបច្ចេកទេសជីវវិទ្យាអំពីកោសិកាណាគឺខ្ញុំបានលើកឡើងនៅពាក្យ ribosome នឹងដែរគឺ ribosome. Ribosome are structures in the cytoplasm where proteins are made. Ribosome composed of both protein and ribosomal RNA that are organized into a large and small subunit, may be bound to a membrane or free in cytosol. Ribosomes are structures in the cytoplasm where proteins are made. Ribosome composed of both protein and ribosomal RNA that are organized into a large and small subunit, may be bound to a membrane or free in cytosol. Ribosome គឺជាទម្រង់ស្ថិតនៅក្នុង cytoplasm ជាកន្លែងដែលបង្កើតប្រូតអ៊ីនជាកន្លែងផលិតប្រូតអ៊ីនឬកន្លែងសំយោគប្រូតអ៊ីន Ribosome បង្កឡើងពីប្រូតអ៊ីននិង RNA ribosome ដែលផ្គុំជាឯកតារងតូចនិងឯកតារងធំប្រូតអ៊ីននិង ribosome ហ្នឹងវាផ្គុំគ្នាជាឯកតារងតូចនិងឯកតារងធំហើយឯកតារងតូចនិងឯកតារងធំហ្នឹងវាផ្គុំគ្នាទៅបង្កើតបានទៅជា ribosome ហើយ ribosome វាអាចភ្ជាប់ទៅនឹងភ្នាសកោសិកាឬក៏ស្ថិតនៅសេរីក្នុង cytosol. Ribosome គឺជាធាតុកោសិកាដែលជាកន្លែងសំយោគប្រូតអ៊ីនជារោងចក្រសំយោគប្រូតអ៊ីនអញ្ចឹងវាអាចស្ថិតនៅភ្ជាប់ជាមួយនឹងភ្នាសកោសិកាឬស្ថិតនៅសេរីនៅក្នុង cytosol. បាទចុងក្រោយយើងឲ្យឈ្មោះថា DNA ចឹងនៅពេលដែលយើងប្រើពាក្យ DNA ទោះបីជាវាជាបាក់តេរីក៏ដោយវាជាប្រូទីនក៏ដោយជាផ្សិតក៏ដោយជាសត្វក៏ដោយរុក្ខជាតិក៏ដោយគឺប្រើបានដូចគ្នាប៉ុន្តែបើយើងប្រើពាក្យថានវាយោដូច្នេះវាលើកលែងចំពោះ prokaryote ព្រោះ prokaryote អត់មានវាយោទេអញ្ចឹងយើងប្រើពាក្យថា DNA ហ្នឹងគឺជាផ្នែករួមមួយទៀតដែលកោសិកាទាំង prokaryote និង eukaryote មានដូចគ្នា DNA is a nucleic acid found in cells. It is a polymer of nucleotides in the shape of a double helix. Each nucleotide is composed of the 5-carbon sugar deoxyribose, a phosphate, and one of nitrogenous bases, adenine, cytosine, guanine, and thymine. The functional unit of DNA is the gene, which is a sequence of DNA that directs the synthesis of a specific protein. Again, DNA is a nucleic acid found in cells. It is a polymer of nucleotide in the shape of a double helix. Each nucleotide is composed of the 5-carbon sugar deoxyribose, a phosphate, and one of the nitrogenous bases, adenine, cytosine, guanine, and thymine. The functional unit of DNA is the gene, which is a sequence of DNA
that directs the synthesis of a specific protein DNA គឺជាអាស៊ីតនុយក្លេអ៊ិកមានក្នុងកោសិកាវាជា polymer នៃនុយក្លេអូទីតដែលមានទម្រង់ជារង្វេលទ្វេនុយក្លេអូទីតនីមួយៗបង្កឡើងពីស្ករ deoxyribose ដែលមានកាបូន5 ផូស្វាត1និងបាសអាស៊ូត1ក្នុងចំណោមបាសអាស៊ូតទាំង4រួមមាន adenine cytosine guanine និង thymine ចឹងបាសអាស៊ូតមាន4ហ្នឹងហើយនុយក្លេអូទីតមួយវាកើតឡើងពីស្ករ deoxyribose 1 ផូស្វាត1និងបាសអាស៊ូត1ក្នុងចំណោមបាសអាស៊ូតទាំង4វាអាចជា adenine cytosine guanine ឬក៏ជា thymine ឯកតាបង្កនៃតួនាទីរបស់ ADN គឺជា gen ដែលជាអង្កត់មួយរបស់ DNA មានតួនាទីកំណត់ការសំយោគប្រូតេអ៊ីនយថាប្រភេទឬក៏ដឹកនាំការសំយោគប្រូតេអ៊ីនយថាប្រភេទចឹងឯកតាបង្កនៃតួនាទីរបស់ DNA គឺជា gen គឺជាអង្កត់មួយរបស់ DNA វាដឹកនាំការសំយោគប្រូតេអ៊ីនយថាប្រភេទនេះគឺជា ADN យើងប្រើពាក្យ ADN តាមបារាំងអង់គ្លេសគឺ DNA អញ្ចឹង DNA កើតឡើងពីច្រវាក់នុយក្លេអូទីតពីរខ្សែស្ថិតនៅជារង្វេលយើងហៅថាច្រវាក់រង្វេលទ្វេហើយនុយក្លេអូទីតនីមួយៗវាកើតចេញពីស្ករ deoxyribose ផូស្វាតបណ្ដុំផូស្វាតហើយនឹងបាសអាស៊ូតក្នុងចំណោមបាសអាស៊ូតទាំង4អាចជា adenine cytosine guanine ឬក៏ thymine ចឹងយើងសរុបមកវិញផ្នែកសំខាន់ទាំង4របស់កោសិកាមិនថាកោសិកាសត្វរុក្ខជាតិផ្សិតប្រូទីនឬក៏បាក់តេរីវាមាននៅផ្នែកសំខាន់ទាំង4ហ្នឹងទី1ជាភ្នាកោសិកាទី2 Cytoplasm ទី3 Ribosome និងទី4 DNA ចឹងវីដេអូដែលខ្ញុំចង់បង្ហាញនៅថ្ងៃនេះគឺមានប៉ុណ្ណឹងអរគុណលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិស្សិតនិងអ្នកនរគ្នាដែលចំណាយពេលវេលាតាមដានទស្សនានៅវីដេអូនេះតាំងពីដើមទីរហូតដល់ចប់ជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត